ឆ្នាំ2015 បាទសូមរាប់កាយគោរពជំរាបគ្រូចំពោះវត្តមានលោកលោកស្រីនិងអ្នកកញ្ញាគ្រូជាគ្រូអ្នកប្រជាជនដែលមានវត្តមាននៅទីនេះជាទីគោរពនិងជាទីមេត្រី តែបងតែបងគាត់តែបងគាត់តែបង ការប្រគំតន្ត្រីសេវាកម្មវិបនីឆ្នាំ2015 ជាកំណត់សម្រាប់ថ្ងៃនេះផងគឺជាថ្ងៃបញ្ចប់នៃការប្រកបតន្ត្រីសេវាកម្ម e-money ដែលយើងធ្វើទៅចំនួន2ថ្ងៃកន្លងទៅហើយគឺមាន5កន្លែងហើយសម្រាប់ល្ងាចនេះគឺជា ទៅទៅឡៃម៉ាក់ បាទថ្ងៃចុងក្រោយដែលយើងមកដល់ទីកោះពេជ្រដើម្បី promotion ក៏ដូចជាធ្វើការប្រគំតន្ត្រី mini concert ជូនដល់ពុកម៉ែបងប្អូនដូចជាទស្សនិកជនរួមជាមួយនឹងមិត្តភក្តិទាំងគ្នាបានទស្សនាហើយនឹងបានជ្រាបដឹងអំពីសេវាកម្ម e-money ថាតើ e-money គឺជាអ្វី លោកអ្នកប្រកាសជាឆ្ងល់ទាក់ទងនឹងសេវាកម្ម e-money បាទសេវាកម្ម e-money នេះគឺជាការបង្កើតថ្មីមួយពីក្រុមហ៊ុន Vodafone ដែលជាក្រុមហ៊ុនទូរស័ព្ទដៃបាទដែលបង្កើតនូវសេវាកម្ម e-money ផ្ដល់ជូនទៅដល់អតិថិជនគឺការងាយស្រួលបាទទីមួយគឺការវេរលុយបាទឲ្យក្រុមគ្រួសារទូទាំងអំពី5ខេត្តក្រុងបាទទីពីរគឺការទូទាត់ការចំណាយប្រចាំថ្ងៃទាក់ទងទៅនឹងការបង់ថ្លៃទឹកថ្លៃភ្លើងនិងមួយទៀតគឺការបញ្ចូលទឹកប្រាក់នៅក្នុងទូរស័ព្ទដៃរបស់លោកអ្នក បាទប្រកបណាស់ពីព្រោះថាសេវាកម្ម e-money